បងខ្ញុំបងលុយខ្ញុំមិនសំដែងទេទៅខ្ញុំបងលុយអាមួយឆ្នាំជាងហើយឡើងជាងរបស់ខ្ញុំសាប់គ្រប់ហើយហេតុអីលុយរបស់ខ្ញុំធ្វើអីសុំយកខ្ញុំវិញមកខ្ញុំសុំមកយកខ្ញុំវិញមកខ្ញុំបាននៅនឹងឯងខ្ញុំជិះធ្វើការខ្ញុំជិះធ្វើការចាំកូនខ្ញុំរាល់ថ្ងៃនេះហើយលុយរបស់ខ្ញុំធ្វើអីខ្ញុំនេះអត់ណាហេតុអីខ្ញុំអត់មានអ្នកមានទេបងប្អូនអើយចៅអើយឃើញហើយឲ្យខ្ញុំវិញមកកូនខ្ញុំនេះចេញពីពេទ្យ ងើបបងស្រីមកបងមកបងយំខ្លាំងពេកយកទៅពេទ្យទៀតលើហើយមកបងអាចោលលួចម៉ូតូយើងរកបានទេបងមកខ្ញុំផ្សាយទៅបងប្អូនយើងឲ្យម៉ូតូបងវិញហើយបាទស្រួលពេចពេចសគាត់មើលឃើញទៅគាត់អអាណិតបងគាត់ទិញម៉ូតូឲ្យវិញហើយមកបងកុំយំខ្លាំងពេកស្លាប់ចូលពេទ្យបានទៀតហើយ បងឯងគាត់ធ្វើការអីបង គាត់អ្នកសម្អាត អូអនាម័យឯង អនាម័យទៀតហ៎បង ខ្ញុំមកទទួលកកបងខ្ញុំអនាម័យខ្ញុំទៅលាងទឹកទឹកបងគេខ្ញុំទៅសម្អាតខ្ញុំអ្នកអនាម័យហេតុអីក៏ធ្វើបាបខ្ញុំធ្វើអីខ្ញុំរងថ្ងៃនេះខ្ញុំវេទនាណាស់ ញ៉ាទៅពួកអាចោឲ្យមើលឲ្យហើយនេះម្ដាយរបស់ប្អូនស្រីដែលជាម្ចាស់ម៉ូតូដែលត្រូវអាចោលួចហ្នឹងគាត់គឺជាស្ត្រីបាទដែលជាអ្នកអនាម័យដើរសម្អាតបន្ទប់ទឹកគេនេះបាទហើយម៉ូតូដែលលួចយកទៅហ្នឹងគឺកូនគាត់នេះបងមលោះគេទេជាមួយម្ដាយខំប្រឹងធ្វើការត្រាក់ត្រាក់ត្រាក់ដើម្បីបងមលោះយកម៉ូតូហ្នឹងឲ្យកូនជិះធ្វើការហើយឯងមានដៃមានជើងអត់គិតប្រឹងធ្វើការរកលុយទេបាទគិតតែម្ដាយលួចរបស់គេពួកអាចោសត្វដេរឆានពួកឯងនេះមិនសំខាន់ជាមនុស្សសោះហ่ะបាទទីមកជាមួយមិត្តភ័ក្តិមកអង្គុយនឹងដល់ម៉ោងប៉ុន្មានបានចោលធ្វើសកម្មភាពលួចយកម៉ូតូបង និយាយរួមទៅម៉ោង8ជាងគាត់ទេតែខ្ញុំថាម៉ាក់ឆែក GPS ម៉ូតូផងខ្ញុំរកម៉ូតូអត់ឃើញទេខ្ញុំក៏ឆែកដល់ពេលឆែកទៅនោះម៉ូតូខ្ញុំទៅគៀនស្វាយក្រៅហ៎បងក៏ GPS លោតនៅនោះទៅដាក់ពាក្យបណ្ដឹងឲ្យក៏ខ្ញុំទៅខ្លួនឯងទៅរកខ្លួនឯងទៅដល់នោះក៏អត់ឃើញម៉ូតូអត់ឃើញអីទាំងអស់ឃើញតែ GPS លោតត្រឹមចឹងឃើញដានជើងម៉ូតូរបស់ខ្ញុំហើយចេញមកវិញនិយាយរួមទៅអត់មានឃើញម៉ូតូអត់ឃើញអីទាំងអស់ហើយម៉ូតូខ្ញុំបងលក់គេទៀតខ្ញុំទៅបើកមកមួយឆ្នាំជាងទេ ម៉ូតូម៉ាក់អីដែរបងដែលចោលលួចយកទៅហ្នឹងបង ម៉ូតូអាត្រៀន025 បងមលោះគេបានប៉ុន្មានខែដែរបង បានមួយឆ្នាំជាងហើយបង អូបានមួយឆ្នាំជាងហើយ ចា ចោលលួចហ្នឹងបានបងឆែកឃើញ GPS ហ្នឹងជីដល់គៀនស្វាយ ចា បងឆែកទៅដល់គៀនស្វាយហ្នឹងលែងឃើញអីទាំងអស់ ចាអត់មានឃើញអីទាំងអស់បងឃើញតែទីតាំងនៅ GPS លោតកាំងនៅហ្នឹងហ្មង បាទម៉ូតូរបស់កូនស្រីបងហ្នឹងគាត់ជិះមកលេងនៅកោះនរាហ្នឹងគាត់ទុកកន្លែងណាបានត្រូវចោលលួចបង ទុកនៅនេះបង បាទជួយដើរទៅចោលតិចមកបងកន្លែងណាបង បើអត់មានផ្ញើកូនមកអត់មានផ្ញើមានអីទេបងឯង កន្លែងនេះបងកន្លែង ណាបងបង គាត់អត់ផ្ញើទេ គាត់អត់ផ្ញើទេគាត់ថានៅគាត់យល់រួមទៅគាត់អាងទៅចាក់សោកហើយគាត់ចុះទៅទិញស្ទីងតែមួយកែវហ្នឹងគាត់ឡើងមកវិញក៏បាត់ហ្មង អូ ហើយគាត់តែទៅប្រាប់ម៉ាក់អើយឆែក GPS ផងម៉ូតូយើងអត់ឃើញទេខ្ញុំក៏ គាត់មកអង្គុយលេងកន្លែងណាបងបានត្រូវចោលលួចអត់ដឹងហ្នឹងបង នឹងក្រោមមកលោកគ្រូ មានន័យថាគាត់ទុកម៉ូតូនៅលើនេះ ចា ហើយទៅអង្គុយលេងនៅក្រោមនោះ ចា អីអីក៏ប្រហែសយ៉ាងហ្នឹងបងកូនបង ខ្ញុំមិនដឹងដែរគ្រូអើយ សម័យនេះអត់មានអីប្រហែសដល់ថ្នាក់ហ្នឹងណាបងតែប្រហែសគឺបាត់ឯឥឡូវនេះ គាត់អាងតែសោកបើនៅខ្ញុំអត់បាត់ទេ កន្លែងនេះមិនមែនបាត់ម៉ូតូមួយគ្រឿងទេណាបងបាត់ជាច្រើនគ្រឿងឯដែលខ្ញុំធ្លាប់ផ្សាយដោយសារតែរឿងអាងសោកហ្នឹងហើយបាទចោលមកលួចតែកន្លែងនេះដែលអាងហ្នឹងហ៎បង ឥឡូវខ្ញុំឲ្យបងទៅបាននាទីជួយរកម៉ូតូឲ្យខ្ញុំផងខ្ញុំមានតែម៉ូតូមួយនឹងឯងបងអើយ ជំនាញអ្នករយបង ខ្ញុំមានតែមួយគ្រឿងនឹងឯងហើយខ្ញុំបងលក់ឯទៀតខ្ញុំជិះធ្វើការរាល់ថ្ងៃបានដល់ហ្នឹងឯងបងជួយខ្ញុំផងណាបងនេះ ឥឡូវបងមានអីស្នើសុំទៅកាន់សមត្ថកិច្ចទេបង ខ្ញុំស្មើសុំសមត្ថកិច្ចសុំជួយរកម៉ូតូឲ្យខ្ញុំផងខ្ញុំអត់ណាខ្ញុំបងលក់គេទេត្រូវដល់ថ្ងៃបងគេថ្ងៃហ្នឹងទៀតខ្ញុំសុំគេទី20នេះឥឡូវម៉ូតូក៏បាត់ទៀត បើមានអីនិយាយទៅកាន់ពួកអាចោលដែលលួចម៉ូតូកូនមួយហ្នឹងឯង ខ្ញុំចង់និយាយថាចៅយកម៉ូតូឲ្យខ្ញុំវិញមកខ្ញុំមានតែខ្ញុំមានតែមួយនឹងឯងម៉ូតូខ្ញុំអង្លួទៀតខ្ញុំចង់ទៅឡប់ទឹកទេខ្ញុំមិនលួចទេឯងហើយអីហើយអីលាក់លាក់មកលើគ្រួសារខ្ញុំទៅអីបងជួយខ្ញុំផងណាបង ងើបមើលសិនបង បងជួយខ្ញុំបងជួយខ្ញុំផងណាបងណាខ្ញុំអត់មានទេខ្ញុំមានតែមួយនឹងឯងខ្ញុំបងនោះគេបង ឥឡូវខ្ញុំជួយឯណាបងណាអញ្ចឹងឥឡូវបងងើបឈរទៅណាបងណាដើម្បីកុំឲ្យ ខ្ញុំមិនយល់ទេចៅហេតុអីលួចរបស់ខ្ញុំធ្វើអីខ្ញុំអត់ដឹងខ្ញុំអត់ដឹងកូនខ្ញុំតែចេញពីបាត់ហ្នឹងចេញពីបាត់តែបានថ្ងៃហ្នឹងឯង នេះកូនគាត់ទើបតែចេញពីពេទ្យហើយមានដៃមានជើងអត់មានចេះធ្វើអី កូន ដើរ ចេញពី លួចគេ បាត់ថ្ងៃហ្នឹងទេហេតុអីលួចរបស់ខ្ញុំខ្ញុំអត់អីខ្ញុំក្រដែរហេតុអីខ្ញុំនៅបន្ទប់ជួលខ្ញុំបងលោកឯទៀតអូលោកចៅអើយជួយយកមកខ្ញុំវិញមកខ្ញុំចង់ត្រឡប់ទៅព្រោះខ្ញុំជំពាក់គេកូនក៏ឈឺអាបើបន្តក៏បងលោកឯទៀត បែបអូអាចោមកស្រួលអាចោទៅវាឃើញវាអាណិតវាយកមកក្នុងចោលហើយវិញ ចៅជួយយកបន្តមកឲ្យខ្ញុំវិញផងអាណិតខ្ញុំនោះអើយ ម៉ូតូបងពាក់ស្លាកលេខប៉ុន្មានខ្លះដែរបង បងអើយខ្ញុំភ្លេចបាត់ហើយខ្ញុំទោះតែឆែក មកឡាលេយកមកហើយបងស្រីហៅមកបាទខ្ញុំហៅហើយបាទគាត់កំពុងតែអារម្មណ៍ឈឺចាប់ម៉ូតូរបស់គាត់ហ្នឹងគឺម៉ូតូម៉ាកត្រៀមសង់បាទម៉ូតូរបស់គាត់ដែលត្រូវចោលលួចយកទៅគឺម៉ូតូម៉ាកត្រៀមសង់បាទ025ពាក់ស្លាកលេខភ្នំពេញ 1LG 52បាទ16ភ្នំពេញ 1LG 52 16បើសិនជាកន្លែងទទួលទិញរបស់ចោលបើបានឃើញបាទជួយគុំទិញឲ្យជួយផ្ដល់ដំណឹងមកឲ្យគាត់ផងបាទបងស្រីមានលេខទូរស័ព្ទទេបង មានបងមាន លេខប៉ុន្មានទេបង 096 44 97 347បង ព្រោះអារម្មណ៍សិនបង បងអើយខ្ញុំមានអារម្មណ៍ថាខ្ញុំណែខ្ញុំចេះចាញ់ទេពេលលឺកូននិយាយខ្ញុំគិតថាខ្ញុំហេតុអីមកកិនខ្ញុំសយគ្រប់យ៉ាងកូនតែមិនចាញ់ពីពេទ្យក្នុងថ្ងៃហ្នឹងហេតុអីម៉ាក់ខ្ញុំជិះម៉ូតូទៅទិញអីមកផ្លែនវាដល់កោះររៀបតែប្រាប់ម៉ាក់ឆែកជីវិតអើម៉ូតូយ៉ាងបាត់ហើយខ្ញុំ កូនចេ មាន ញពីពេទ្យគាត់ចាំមកស្រូបខ្យល់អាកាសបរិសុទ្ធ នៅពេទ្យ4 5ថ្ងៃហើយបង គាត់ឈឺអីដែរបង គាត់ស្ថាប់នឹងហើមខ្ញុំអើយបងអើយខ្ញុំចង់ត្រឡប់ទឹកឲ្យផុតអើយព្រោះខ្ញុំបន្តខ្ញុំបងមកអីទេ លោតអីបងខ្ញុំផ្សាយទៅស្រួលអ្នកលក់អនឡាញគាត់អាណិតបងគាត់ ខ្ញុំពិបាកចិត្តណាស់បងខ្ញុំពិបាកចិត្តណាស់កូនឈើនៅដៃបាត់កន្ធាប់កូនឈើទាំងមួយទាំងពីរខ្ញុំមិននិយាយរួមទៅខ្ញុំមិនមែនជាខ្ញុំសំដែងទេបងខ្ញុំចង់លុបទឹកឲ្យបងប្អូនឃើញខ្ញុំពិបាកមែនក ូនមកឯង បាទសុំសួរបងស្រីបន្តិចមកបងងើបមកបងមក ងើបមកសិនងើបមកសិន បងងើបសិនមកបង ងើបមកបង ខ្ញុំឃើញដាក់ម៉ូតូខ្ញុំដឹងម៉ូតូខ្ញុំ នេះកូនស្រីដែលត្រូវបាត់ម៉ូតូហ្នឹងអូនអូបងអាចរៀបរាប់ហេតុការណ៍បន្តិចបានទេបងអូនមកទីតាំងមកខាងនេះបងអូនម្ដាយមកជិតកូនតិចមកបងស្រីបាទ តោះ បងស្រីបងអាចរៀបរាប់បន្តិចបានទេបងជាម្ចាស់ម៉ូតូដែលមកអង្គុយលេងនៅទីតាំងកោះនារីមុនហ្នឹងដែលត្រូវចោលលួចនឹងម៉ូតូហ្នឹងបងអូនហ្នឹងអូ ខ្ញុំពេលខ្ញុំជិះម៉ូតូមកខ្ញុំដាក់ម៉ូតូនៅនេះដល់ពេលហើយចុះទៅទិញស្ទិញប្រហែលជាអត់ដល់ទៅទិញស្ទិញមួយផ្លែហើយអង្គុយលេងអត់ដល់កន្លះម៉ោងទេដល់ពេលហើយឡើងមកវិញបាត់ម៉ូតូដើររោទៅដើររោដល់5 10ទីឆាតទៅសួរម៉ាក់ឲ្យម៉ាក់គាត់បាញ់មកដល់ពេលបាញ់មកហើយឃើញម៉ូតូហ្នឹងនៅឡើងដល់គីស្វាយខ្ញុំវាយម៉ែវាយអី ឯកសារបងរំលោះ ចាបងខ្ញុំបងលួចបង ចោលមើលផងថាមិនមែនរបស់ ចោលមកបងខ្ញុំបងលួចខ្ញុំមិនសំដែងទេម៉ូតូខ្ញុំបងលួចអាមួយឆ្នាំជាងហើយកន្លែងជាងរបស់ខ្ញុំស្រាប់គ្រប់ហើយហេតុអីលុយរបស់ខ្ញុំធ្វើអីសុំយកខ្ញុំវិញមកខ្ញុំសុំមកយកខ្ញុំវិញមកខ្ញុំបាននៅនឹងឯងខ្ញុំជិះធ្វើការខ្ញុំជិះធ្វើការចាំកូនខ្ញុំរាល់ថ្ងៃនេះហើយលុយរបស់ខ្ញុំធ្វើអីខ្ញុំនេះអត់ណាហេតុអីខ្ញុំអត់មានអ្នកមានទេបងប្អូនអើយចៅអើយឃើញហើយឲ្យខ្ញុំវិញមកកូនខ្ញុំនេះចេញពីពេទ្យ ងើបបងស្រីមកបងមកបងយំខ្លាំងពេកយកទៅពេទ្យទៀតឡើយហើយមកបងអាចោលលួចម៉ូតូយើងរកបានទេបងមកខ្ញុំផ្សាយទៅបងប្អូនយើងឲ្យម៉ូតូបងវិញហើយបាទស្រួលពេចសគាត់មើលឃើញទៅគាត់អអាណិតបងគាត់ទិញម៉ូតូឲ្យវិញហើយមកបងខ្ញុំយំខ្លាំងពេកស្លាប់ចូលពេទ្យបាត់ទៀតឡើយហើយ បងឯងគាត់ធ្វើការអីបង គាត់អ្នកសម្អាត អូអនាម័យឯង អនាម័យទៀតហ៎បង មកទៅទូកកបងខ្ញុំអនាម័យខ្ញុំទៅលាងទឹកអូខេខ្ញុំទៅសម្អាតខ្ញុំអ្នកអនាម័យហេតុអីក៏ធ្វើបាបខ្ញុំធ្វើអីខ្ញុំរងថ្ងៃនេះខ្ញុំវេទនាណា ញ៉ាទៅពួកអាចោឲ្យមើលឲ្យហើយនេះម្ដាយរបស់ប្អូនស្រីដែលជាម្ចាស់ម៉ូតូដែលត្រូវឲ្យចោលលួចហ្នឹងគាត់គឺជាស្ត្រីបាទដែលជាអ្នកអនាម័យដើរសម្អាតបន្ទប់ទឹកគេនេះបាទហើយម៉ូតូដែលលួចយកទៅហ្នឹងគឺកូនគាត់នេះបងមលួសគេទេជាមួយម្ដាយខំប្រឹងធ្វើការត្រាក់ដើម្បីបងមលួសយកម៉ូតូហ្នឹងឲ្យកូនជិះធ្វើការហើយឯងមានដៃមានជើងអត់គិតប្រឹងធ្វើការរកលុយទេបាទគិតតែមកដើរលួចរបស់គេពួកអាចោសត្វដេរឆានពួកឯងនេះមិនសមកើតជាមនុស្សសោះហ៎បាទ។ ឥឡូវបងឯងគុំតន់យំបង បងអើយខ្ញុំសុំម៉ូតូខ្ញុំមកវិញមកចាអង្គចាបើសិនខ្ញុំសុំម៉ូតូបងឯងវិញមកខ្ញុំអាចបលីដាក់ទៅបងឯងទេខ្ញុំសុំម៉ូតូខ្ញុំមកវិញខ្ញុំអត់ចង់បានអីទេខ្ញុំសុំម៉ូតូខ្ញុំមកវិញ អ្នកអត់ណាគឺពិបាកចឹងណា ខ្ញុំសុំម៉ូតូខ្ញុំមកវិញខ្ញុំអត់ចង់បានអីទេខ្ញុំធ្វើការខ្ញុំយកលុយចាំកូនកូនខ្ញុំធ្វើទៅចេញពីពេទ្យថ្ងៃហ្នឹងហើយកូនចៃមកអើខ្ញុំទៅទិញអីទៅទិញអីហូបផ្លែតមកតែមកបងធ្វើមកហូបអូនលាក់មកហូបចោលមកម៉ូតូយើងបាត់ហើយបងអើយខ្ញុំចង់គៀកបេះដូងនោះអើយខ្ញុំវេទនាយ៉ាងណាស់បង ឥឡូវបងស្រីសម្រួលអារម្មណ៍ណាបងណាហើយខ្ញុំមកផ្សាយឲ្យហើយហើយខ្ញុំសង្ឃឹមថាអ្នកលក់អនឡាញជាច្រើនគាត់បានឃើញបងគាត់នឹងអាណិតណាបងណាគាត់នឹងផ្ដល់ម៉ូតូថ្មីអីឲ្យបងហើយគាត់នឹងធ្វើការជួយបងណាបងណាបងកុំតន់អស់សង្ឃឹមសវណ្ណធីមកដល់ហើយណាខ្ញុំធ្លាប់ផ្សាយឲ្យបងប្អូនយើងបានម៉ូតូជាច្រើនហើយជាពិសេសខ្ញុំជឿជាក់លើសមត្ថកិច្ចបាទសង្ឃឹមថាឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជភ្នំពេញគាត់បានឃើញវីដេអូនេះរួចគាត់នឹងធ្វើការបញ្ជាសមត្ថកិច្ចគ្រប់ជំនាញដើម្បីមកឆែកកាមេរ៉ាទីតាំងកន្លែងកន្លែងដើម្បីស្វែងរកម៉ូតូបងឲ្យណាបងណាបងគុំតន់យំអីបងឥឡូវឥឡូវខ្លាចតែបងយំយំសន្លប់ទៀតទៅពេទ្យទៀតពិបាកទៀតណាបងណាមកបងអូនស្រីលើមកអ ខ្ញុំនៅកន្លែងម៉ូតូគឺខ្ញុំដែលដាក់នឹងខ្ញុំអត់ចង់ទៅណាទេចង់ចាំបង ចាំទៅបងចាំក៏មិនមកដែរបងអើយ ចោលវាមិនមកវិញដែរណាបងណាបាទ ខ្ញុំចេះចេះចេះបងខ្ញុំណែត្រឹមណាបង តើឥឡូវងើបឡើងមក ឡើងងើបឡើងមកបងទៅ មកបងមកងើបឡើងឥឡូវទៅផ្ទះសិនមកស្អែកបានម៉ូតូថ្មីហើយបងមកមក ខ្ញុំអរគុណណាស់បងណា ឡើងងើបសិនមកបងស្មាតូបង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 កុំអង្គុយចឹងបងត្រក់មើលណាបងអើយបង មកបងមក បើអង្គុយចឹងគេថាពួកខ្ញុំចេះចោះទៀត មកបងមកយកមកបងហើយនេះស្បែកជើងពាក់ស្បែកជើងមកបងបាច់ពាក់ក៏បានដែរពីជើងខ្ពស់ខ្លាចដួលបាទប្រិមិត្តបានចាំបី បាទបងប្អូនបានស្ដាប់ការរៀបរាប់ទាំងក្តីរំជួលចិត្តបាទដោយសារតែអ្នកមីងគាត់ជាអ្នកធ្វើការអនាម័យលាងបន្ទប់ទឹកលាងបង្គន់ឲ្យគេបាទខណៈដែលសន្សំលុយតម្រាំតែទិញបានម៉ូតូបងរំលោះគេបាទទើបតែបានមួយឆ្នាំជាងបាទជារឿងមួយដែលកូនគាត់ទើបតែចេញពីពេទ្យសុំម្ដាយជិះម៉ូតូមកស្រូបយកខ្យល់អាកាសព្រោះដោយសារគាត់ទើបតែចេញពីមន្ទីរពេទ្យស្រាប់តែដាក់ម៉ូតូមកផ្លែចាក់សោកចុះទៅទិញស្ទីងតែមកផ្លែទេស្រាប់តែចេញមកវិញគឺបាត់ម៉ូតូរបស់គាត់គឺម៉ាក Honda Dream C125 បាទដែលត្រូវបានចោលលួចនៅម្ដុំកោះនរាបងប្អូនបានដឹងហើយអ្នកដែលធ្លាប់បាត់ម៉ូតូធ្លាប់ត្រូវបានចោលលួចនៅម្ដុំកោះនរាហើយសមត្ថកិច្ចដែលទទួលពាក្យបណ្ដឹងក៏មិនមែនតិចដែរបើតាមខ្ញុំទទួលបានព័ត៌មានដែលមានបងប្អូនជាច្រើនគាត់បានទៅពឹងពាក់ខ្ញុំឲ្យជួយផ្សព្វផ្សាយនៅឯគល់ស្ពានជ្រោយចង្វាបាទយើងសង្ឃឹមថាសមត្ថកិច្ចនឹងចាប់បាននៅតាមចាប់នៅមុខសញ្ញាដែលតែងតែធ្វើសកម្មភាពលួចកាច់កម៉ូតូយកម៉ូតូនៅទីតាំងនេះបាទហើយយើងពិតជាមានការអាណិតអាសូរគាត់ខ្លាំងមែនទែនបាទស្ដាប់ការរៀបរាប់គាត់ទាំងហូរទឹកភ្នែកទាំងភាពឈឺចាប់គាត់ថាគាត់អត់ចង់រស់ចង់ទៅលូតទឹកដោយសារតែគាត់វេទនាណាស់តម្រាំតែសន្សំលុយទិញបានម៉ូតូបងរំលោះគេតម្រាំតែបានមួយឆ្នាំជាងនេះគឺលំបាកណាស់គាត់អត់ចង់បានអីទេគាត់ចង់បានតែម៉ូតូគាត់មកវិញបាទអញ្ចឹងយើងស្ដាប់ហើយទាំងក្តីរំជួលចិត្តក៏ដូចជាមើលហើយមានភាពខ្លោចផ្សាមែនទែនខណៈដែលអាចោមានដៃមានជើងបាទអាចោដេរឆានទាំងអស់នេះគឺមិនគិតខំប្រឹង គឺមិនគិតខំប្រឹងរកស៊ីធ្វើការអីឲ្យត្រឹមត្រូវប្រកបរកអីឲ្យត្រឹមត្រូវទេបែរជាមកលួចប្លន់យករបស់គេបាទវាជារឿងដែលថោកទាបនិងដេរឆានណាស់អញ្ចឹងយើងសង្ឃឹមថាសមត្ថកិច្ចបាទគឺលោកនឹងបើកការស្រាវជ្រាវក៏ទៀតតាមចាប់នៅចោលកាច់កចោលលួចម៉ូតូបាទជាពិសេសកាត់ឡើងនៅម្ដុំកោះនរានេះបាទហើយក៏សូមផ្ញើសារទៅបងប្អូនដែលមកកំសាន្តនៅទីនេះមេត្តាប្រុងប្រយ័ត្នបាទបើសិនជាអាចទៅផ្ញើទៅអីកន្លែងឲ្យមានត្រឹមត្រូវទៅបាទសូមកុំមកទុកចិត្តឲ្យសោះអារឿងសោកសោអីនេះគឺចោលចេញមុខមកច្រើនមែនតើអញ្ចឹងសូមមានការប្រុងប្រយ័ត្នអញ្ចឹងខ្ញុំបាទសវណ្ណធានសូមបញ្ចប់ព័ត៌មានតែត្រឹមនេះរាល់ពេលពេកក៏ដូចជាការអធិប្បាយទៅមានចំណុចខ្វះខាតឬមួយក៏លឺលឺដោយប្រការណាមួយសូមខន្តីអភ័យទោសដល់យើងខ្ញុំបាទសូមអរគុណសូមគោរពលា។